បងប្អូនអរគ្នាបន្លែសវត្ថភាពក្រុងសែនមរមខេត្តមណ្ឌលគិរីឥឡូវនេះមិនត្រឹមតែលក់នៅលើទីផ្សារទេមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះទៀតហើយបងប្រុសគាត់ជាអ្នកដាំផ្ទាល់តែម្ដងគាត់កាត់នៅក្បែរផ្ទះខ្ញុំឥឡូវគាត់ដឹកយកមកលក់ដល់ផ្ទះខ្ញុំបាទជាមួយនឹងខាត់ណាផ្កាខាត់ណានេះ1គីឡូត្រឹមតែ8000រៀលទៅ10000រៀលទេតាមតូចតាមធំតាមល្អតាមមិនសូវល្អហើយដល់ឡែកចំពោះប្រូកូលីដែលយើងហៅថាខាត់ណាខៀវនេះក៏តម្លៃតែ10000ដែរ9000ទៅ10000ទេអញ្ចឹងបើសិនជាយើងទិញច្រើនទៅគាត់អាចជួយចុះតម្លៃបានខ្លះហើយបើយើងទិញតិចតួចគាត់មានតម្លៃមធ្យមឬក៏តម្លៃធម្មតាហើយទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគឺសុទ្ធតែជាបន្លែសវត្ថភាពដែលដាំដោយកសិកររបស់យើងនៅក្នុងខេត្តមណ្ឌលគិរីហើយបន្តិចទៀតបើសិនជាពុកម៉ែបងប្អូនចង់ជីវពីគាត់ផ្ទាល់ចាំខ្ញុំដាក់លេខទូរស័ព្ទគាត់នៅលើ caption ហ្នឹងតែម្ដងហើយមួយវិញទៀតពុកម៉ែបងប្អូនក្រៅពីបន្លែដែលមាននៅក្នុងក្រុងសែនមនោរម្យដាំដោយបងប្រុសដែលគាត់ដឹកលក់តាមផ្ទះនេះក៏នៅមានប្រភេទបន្លែជាច្រើនទៀតមានស្ពៃក្តោបបាទមានខាត់ណាមានមើមយ៉ែនមានស្ពៃក្រញាញ់ហើយដូចជាអឺមានច្រើនមែនតើជាមួយនឹងបន្លែក្នុងខេត្តមណ្ឌលគិរីហើយខ្ញុំរៀបរាប់មិនអស់ទេហើយ មក ឥឡូវ គីឡូ3ខាំ គឺល្អដែរបាទអញ្ចឹងកុំភ្លេចគាំទ្រជាមួយផលិត គិត ផលខ្មែរ តាមគីឡូ របស់យើងបាទ គាត់ឲ្យទៀត អរគុណ ឥឡូវ